ូមជូតបន់ជូនកតលដល់ពុកម៉ែបងប្អូនដែលបានទស្សនានៅវីដេអូមួយនេះថ្ងៃនេះគឺខ្ញុំបានទទួលការប្រោះព្រំបបផ្លិតពីព្រះអង្គហើយនៅឯដែនដីកំពង់ឆ្នាំងរបស់យើងនៅពុកម៉ែបងប្អូនណានៅពេលថ្ងៃត្រង់នេះដែលព្រះអង្គច័ន្ទមុនីបានធ្វើការទេសនានៅសាលាមុនីរៀងសីហើយធម៌ទេសនារបស់ព្រះអង្គទៀតសោតគឺពិតជាជក់ចិត្តដិតអារម្មណ៍នឹងទទួលបាននូវចំណេះដឹងច្រើនមែនទែនតាមរយៈធម៌ទេសនាមួយក្រេនេះនៅពុកម៉ែបងប្អូនហើយនៅក្នុងថ្ងៃនឹងទៀតសោតគឺថាព្រះអង្គធ្វើការទេសនារហូតដល់ទៅ2ក្រេឯណោះអញ្ចឹងសម្រាប់វីដេអូក្រេទី2ហ្នឹងគឺថាកំពុងតែថតហើយនឹងកំពុងតែរៀបចំហើយបើសិនជាពុកម៉ែបងប្អូនហើយកំពុងតែមើលវីដេអូមួយនេះណាអញ្ចឹងឥឡូវអញ្ជើញពុកម៉ែបងប្អូនទស្សនាវីដេអូនៃការទេសនារបស់ព្រះអង្គនៅវត្តសាលាមុនីរៀងសីនេះសិនហើយសូមអនុមោទនានៅបុណ្យកុសលតាមរយៈវីដេអូនេះទាំងអស់គ្នាបាទសូមគោរពអញ្ជើញពុកម៉ែបងប្អូនសប្តាហ៍ថ្ងៃចេះមិនដល់ទៅវិញទេដល់តែចេះមិនដល់ទេក៏ច្រឡំថាអស់នោះជាមុនគាថាអីចឹងទៅនោះជាអាគុំអោមអាមជាដេរិឆានវិជាអីជាដើមចឹងយើងច្រើនច្រឡំចឹងដោយសារតែចេះមិនដល់ហើយយើងខំប្រឹងប្រកាន់ដល់ខ្លួនឯងស្ថិតនៅក្នុងផ្លូវត្រូវអីចឹងទៅចង់ឲ្យយើងរៀនចេះរៀនថាអ្វីដែលវាមានគ្រាន់តែជឿថាវាមានចឹងទៅមិនឲ្យទៅប្តីប្ដួលអីទេព្រមតឲ្យដឹងថាវាមានកុំទៅប្រកែកប៉ុណ្ណឹងជាមួយគេនោះវានឹងយើងមនុស្សមិនស្រួលទេមនុស្សទៅតឹងទឹះគេហៅអញ្ចឹងណាប្រទេសអាស៊ីយើងវាច្រើនមុនអាគុំហ្នឹងវាមិនមែនតែខ្មែរយើងទេវៀតណាមក៏តែមានថៃក៏តែមានលាវក៏តែមានភូមាក៏តែមានឥណ្ឌូនេស៊ីម៉ាឡេស៊ីក៏មិនដឹងសត្វតែមានទាំងអស់ហ្នឹងចិនក៏មានដែរកូរ៉េក៏មានដែរជប៉ុនហ្នឹងក៏មានមុនអាគមឯងចឹងដែរມັນអត់ទេ60ឆ្នាំមុនកន្លែងវត្តហ្នឹងស្មាតជាតិណាស់ទៅហ៎ស្មាតប្រៃតិចណាស់ទៅហ៎ចចោខ្លាជ្រុកប្រៃតិចណាស់ទៅហ៎ចាញ់ពីប្រៃខ្មែរមកហ្នឹងនៅជាប់ឈ្មោះប្រៃឡើយតាប្រៃខ្មែរពឹងលើមុនគាថាដុល្លាររៀនលីចឹងទៅពេលពេលដើមត្រូវការចាំបាច់ណាចាំបាច់របៀបមិនទៅស្រុកយើងវាមានមកអញ្ចឹងប៉ុន្តែអ្នកដែលក្រោយនេះគាត់កើតមិនទាន់យល់មិនដល់ឬក៏ថាគាត់កើតខុសកន្លែងដែលបានឃើញបានជួបអញ្ចឹងទៅវាទៅជាពលតេះដៀលថារឿងអស់ហ្នឹងវានាំគ្នាជឿងងប់ងងល់ទៅឥតប្រយោជន៍អីតែមិនចង់ទេការថ្វាយបង្គំពុទ្ធជប3នៃព្រះត្រៃរតមានប្រពុតរតនៈធម្មរតនៈសង្ឃរតនៈដោយស្ដីគោរពស្ដីជាថ្លាក៏ក្រែងក្រែងតែសັບសັບការនមស្ការក្រថ្វាយបង្គំពុទ្ធព្រះនិតិសទ្ធាបរិជាគណៈធនៈកិត្តិយសព្រមទាំងជាព្រះគ្រូធម្មនិវត្តប្របិតាសង្ឃអនុគុណស្រុកលៀតអៀជាទីគោរពសក្ការៈនមស្ការថ្វាយបង្គំពុទ្ធបរិជាគណៈព្រះត្រៃសង្ឃសាលាអនុគុណស្រុកលៀតអៀជាទីគោរពសក្ការៈនមស្ការថ្វាយបង្គំពុទ្ធព្រះរាជាគណៈព្រះគ្រូតនានុក្រមគ្រូចតិការបតិរានតិរៈគ្រប់គ្រប់ព្រះអង្គទាំងអស់ជាពិសេសព្រះគ្រូចតិការវត្តសាលាមនីរង្សីវត្តព្រះសាលាគ្រប់ទាំងព្រះគ្រូសូស្ដាំឆ្វេងម្ដងពងពោះអស់លោកអិសរាធិបតីទាំងអស់នៅមានប្រវត្តិមាននិងវត្តមាននៅវេលាបុណ្យផ្កាប្រាក់មាសាមគីកសាងនៅបដិមាព្រះអង្គសេវលីព្រមទាំងហើយនៅកត
សម្រាប់ព្រះសង្ឃស្នាក់នៅសិក្សារៀនសូត្រក៏ដូចជាព្រះសង្ឃដែលគង់ចាំក្នុងអវត្តវត្តនេះទាំងមូលប្រគេនទេយ្យវត្ថុនិងព្រះសង្ឃ10វត្តដែលមានប្រវត្តិមាននៅក្នុងទីនេះស្រាប់ទាំងអស់ក្នុងទឹកថ្ងៃថ្ងៃពុទ្ធ12រោចនៅខែចេះនេះជាខែថ្មីនៃសាលប្រមាណដល់មួយខែទៀតទេគឺចូលដល់រដូវអតិថានវស្សានិងវស្សាលោកត្រូវគង់ចាំប្រវស្សាតាមអវាសនីមួយនីមួយទៅតម្រូវឲ្យមានការឧបត្ថម្ភត្រង់ត្រង់នៅសម្ភារៈដែលជាគ្រឿងត្រង់ត្រង់ដល់ព្រះសង្ឃក្នុងការសិក្សារៀនសូត្រទុំនៅក្នុងកម្មវិធីរៀនយូរបន្តិចដោយសារកម្មវិធីខ្ញុំកណ្ដាលនេះគឺម៉ោង9ត្រូវមកដល់ប៉ុន្តែដោយជ្រៀតកម្មវិធីមួយទៀតនៅភ្នំពេញទៅក៏ម៉ោង 8:20 នាទីហើយបានចេញពីនោះមកដល់នេះត្រូវចូលដល់វត្តនេះម៉ោង 9:30 ប៉ុន្តែឡើយតែឈប់ឆាន់នៅវត្តថ្មីឯគូចៅតកាមកនេះបាត់ណាជាការវត្តថ្មីណាស្នាដល់ក្រុមមើលសម្បត្តិឆាន់នៅអត់ឃើញសំទីកន្លែងឆាន់មកណាមិនមែនសម្បត្តិទេគាត់ថាសំទីកន្លែងប៉ុន្តែនេះថាមកនេះមុនទៅក៏ប្រញាប់ទៅបានមកដល់ការកសាងនៅបដិមាអង្គសេវលីជាអេតតកៈមួយព្រះអង្គដែរក្នុងនាមអេតតកៈផ្សេងផ្សេងក៏ជាមហាសាវកមួយក្នុងចំណោមមហាសាវកជាមហាសាវកទាំង80ព្រះអង្គក៏ក្នុងនោះមានព្រះសេវលីមួយដែលព្រះអង្គទទួលបាននៅកំពូលលើភិក្ខុទាំងឡាយផ្នែកខាងបរបោដោយលៀមលៀបនេះត្រង់ថាសង្ឃលៀមគឺលៀបក្នុងបច្ច័យទាំងឡាយ4ទៅបុរាណាចារ្យយើងតាក់តែងជាបទជាគាថាកាលណាលោកនឹករលឹកដល់ភាពមានបានភាពសម្បូរសប្បាយក្នុងលៀបយុសការៈអីជាដើមហ្នឹងគឺលោករលឹកគាថាបូជាចំពោះព្រះសេវលីហ្នឹងហើយដូចជាក្នុងគាថាដែលលោកតតែងឡើងជាសេវលីចក្រមហាថេរោបញ្ញមហាលៀបភិអីចឹងតែឬក៏ផ្សេងផ្សេងទៅទៀតប៉ុន្តែខ្លះលោកតែងជាពាក្យថាផ្សេងផ្សេងដោយហៅថាសិមបលីមុនព្រះសិមបលីប៉ុន្តែតែមួយទេសិមបលីមុនព្រះសិមបលីហ្នឹងគេថាតែមួយទេប៉ុន្តែអ្នកដែលគាត់យកទៅចងក្រងជារតនមាលាជាកំរង
្នុងទាថាអីហ្នឹងផ្សេងផ្សេងហ្នឹងគេថាលោកនឹករលឹកចំពោះគុណនៃព្រះសេវលីដែលជាអេតតកៈពូលើវិខុទាំងឡាយផ្នែកខាងបរិបោដោយលៀបណែចាំបានណែខ្មែរយើងមាននៅពុទ្ធសាសនាជាសាសនាបែបវជ្រយានកាលខាងដើមមកសម័យយូរមកហើយដែលប្រទេសកម្ពុជាយើងទទួលឥទ្ធិពលពុទ្ធសាសនាដែរប៉ុន្តែពុទ្ធសាសនាដែលអាស្រ័យមុនដោយរាល់ថ្ងៃពុទ្ធសាសនាបែរជានិកាយធំធំនឹងបែរជាយានធំធំនឹងដូចជាខាងទី B ប្រសង់អីលោកមានប្រពន្ធមានកូនអីមិននេះទេมันជាខុសអីទេមានប្រសង់ជាប្តីអញ្ចឹងទៅហើយក៏ប្រសង់ស្រីជាប្រពន្ធអញ្ចឹងទៅហើយដល់តាគៀតមកកាត់កូនលោកសង់អញ្ចឹងទៅតែប៉ុន្តែកន្លែងនោះគេយកស្វាយបង្គំព្រះនឹងការសមាធិជាបឋមប្រធានសង់បុគ្គលក្នុងសំណាក់សាសនាខាងដើមគឺថាមួយថ្ងៃស្វាយបង្គំព្រះឲ្យបាន1000ដងឬក៏5000ដងអីចឹងទៅងើបក្រោបងើបក្រោបនៅនឹងទៅហើយសល់ប្រមាណសមាធិអីចឹងទៅដល់ប្រសង់យានខ្លះទៅទៀតដែលទៅលើការឆាន់បុះជាបឋមប្រធានប៉ុន្តែសម្រាប់យានរបស់យើងសប្តាហ៍ថ្ងៃនេះគឺជាសាសនាដែលនៅទីទៅតាមច្បាប់ដើមដែលផ្អែកលើព្រះបិដកព្រះវិន័យជាប្រធមប្រធានលើទៅខាងដើមមកវិញសាសនាផ្នែកវិជ្ជរៈយានទៅសាសនាបែបសៃយសាសពុទ្ធសាសនាបែបសៃយសាសហ្នឹងគឺគោរពមានប្រសងអីបុះអញ្ចឹងដែរប៉ុន្តែលោកតតែងមុនតតែងមុនអញ្ចឹងមុនដែលណាដែលចេញពីព្រះអស់របស់ព្រះតមានភិកគេហៅថាពុទ្ធមុនប៉ុន្តែមុនណាដែលចេញពីឯសៃនេះគេហៅថាមុនឯសៃអីអញ្ចឹងទៅបោះអីចឹងប៉ុន្តែព្រះវិខោសម័យនោះព្រះអង្គលោកចងនៅមុនអញ្ចឹងដែរអញ្ចឹងមកនៅខ្មែរយើងកើតជាប្រទេសដែលសម្បូរមុនគាថាឯមុនគាថាខ្លះលោកមានអត្ថប្រយោជន៍អញ្ចឹងមែនដូចជាបុគ្គលទាំងឡាយនេះដែលមាននៅសក្តីប្រាថ្នាសូត្រនៅមុនឆ្លាំងអាចញ៉ាំងសក្តីប្រាថ្នានោះឲ្យសម្រេចបានហើយយើងសប្តាហ៍ថ្ងៃចេះមិនដល់ទៅវិញទេដល់តែចេះមិនដល់ទៅក៏ច្រឡំថាអស់នោះជាមុនគាថាអីចឹងទៅជាអាគមអោមអាមជា
ដេតិឆានវិជាអីជាដើមចឹងយើងច្រើនច្រឡំចឹងដោយសារតែចេះមិនដល់ហើយយើងខំប្រឹងប្រកាន់នៅខ្លួនឯងស្ថិតនៅក្នុងផ្លូវត្រូវវិញចឹងតែដូចជាមន្តមួយដែលព្រះមេធាវីព្រះអង្គសម្ដែងថាខៈដេសិខៈដេសិកង្ការណាខៈដេសិអហង្គបិតាំងជានិមិជានិមិអីចឹងតែមុនហ្នឹងគឺព្រះដានីលភិកព្រះអង្គសម្ដែងកាលដែលព្រះអង្គកើតជាពោធិសត្វយងយកកំណើតកើតជាស្ដេចកើតជាស្ដេចព្រះអង្គថ្ងៃមួយត្រូវទៅពុកមាត់ពុកចង្ការហៅខ្មាំងប្រកេសាមកជួយកាត់តម្រឹមជាធម្មតាខ្មាំងបើយើងនិយាយស្រួលស្ដាប់ថាអ្នកកាត់សក់ហ្នឹងពីដើមមានកំបិតកោមិនទាន់មានឡានកោទេកំបិតកោពុកមាត់ធម្មតាយើងតែឲ្យគេកោតើដេកកោវាមានពុកសង្ការពុកអីអញ្ចឹងទៅអញ្ចឹងជាងហ្នឹងកាត់សក់ហ្នឹងកាត់ទៅលើប្រកេះរបស់ព្រះមរាជាហ្នឹងរួចហើយត្រូវកោកោមកដល់មាត់ហ្នឹងមកដល់កកថាអាយកតែម្ដងព្រោះកំបិតដែលកោពុកមាត់ពុកចង្ការនេះមុតណាអញ្ចឹងហើយសកាត់តន្តិចឆោតមកគឺថាមនុស្សគឺស្លាប់ហើយដល់តកោកោមករៀបនឹងដល់កន្លែងដែលថាត្រូវការផ្ដាច់កំពង់កបរិជាហើយបរិជាលោកនឹកឃើញលោកថាគ្រូបាអាចារ្យអញបង្រៀនមុនមួយដែលល្បីថាមានអានុភាពណាស់ហើយខ្លាចភ្លេចក៏រលឹកមុននឹងថាខដេសិកដេសិកតែគាត់រលឹកបានតែ2ម៉ាត់មិនទាន់ចាប់ទៅស្មានបកេសានឹងទម្លាក់បំបិតកោនឹងចោះថ្វាយបង្គំថាសូមព្រះរាជាទានចោះព្រះរាជាលោកអត់ដឹងទោះរឿងអីទោះរឿងដែលទូបង្គំមិញនឹងប្រងធឺធាតព្រះអង្គអានុភាពនៃមុនណាមុននោះដឹងទៅកំញែងចិត្តម្នាក់ដែលចង់បន្ទោសនឹងព្រះរាជាឲ្យខ្លោចខ្លាចនៅចេស្តារបស់ព្រះរាជាដែលជាមុនរបស់កងោពោធិសត្វក្នុងអតេតយញ្ញសោតមរបរិទ្ធណាសត្វកងោជាបរមពោធិសត្វដែររលឹកនៅមុនព្រះអាទិត្យមានពណ៌ដូចពន្លឺដូចជាពណ៌នៃមាសញ៉ាំប្រតិពីភ្លឺស្វាងឡើងជាដងកៅនៃលោកទេចា៎មរប្រាក់នឹងសត្វកងោគេរមាក់រនិតមកពូលហើយព្រះដំណើរទៀតព្រះអង្គយកមកសំអាងមេត្តាណភាពបបកលណាស្វាជាញនៃមុននឹងហេរមែងធ្វើដំណើរទាំងយប់ទាំងថ្ងៃរមែងជាសុខមុនមួយទៀតដូចតែមុនរបស់សត្វគ្រួចដែលពោធិសត្វលោកកើតជាសត្វគ្រួចនោះភ្លើងវាឆេះព្រៃភ្លើងត្រូវឆេះព្រៃហ្នឹងគេថាត្រូវស្លាប់ដល់គ្រួចដែលនៅក្នុងសំបុកហ្នឹងហើយពោធិសត្វជាសត្វគ្រួចរលឹកនៅមុនថាអធិលោកេសលៈកោដោសច្ចំសោជ័យយនតរាលឹកចំពោះហ្នឹងភ្លើងដែលត្រូវនឹងឆេះហ្នឹងមកដល់កន្លែងហ្នឹងក៏រលត់តែយើងគិតមើលសត្វគ្រួចណា
ចេះតាក់តែងនៅមុនដើម្បីសូត្ររារាំងនៅបាទព្រះគ្រូដែរអញ្ចឹងមុនទាំងអស់នេះពីដើមនៅនឹងសត្វគ្រួចពីដើមនៅនឹងសត្វកងោពីដើមនៅនឹងពរាជាពីដើមនៅនឹងតបអីសីអីចឹងតែដល់ទៅព្រះរាមាភិភិព្រះអង្គត្រាស់ដឹងឡើងក្នុងលោកព្រះអង្គប្រកាសនៅសម្ដែងនៅមុននឹងដែរមុននឹងប្រែឈ្មោះទៅជាពុទ្ធណាមុនដល់សពថ្ងៃក្រោយមកពីព្រះពុទ្ធបរិណិព្វានទៅដូចជាព្រះរហន្តខ្លះដែលព្រះអង្គតាក់តែងនៅមុនឬក៏ព្រះអរិយបុគ្គលពួកខ្លះដែលលោកតាក់តែងនៅមុនសម្រាប់ស្វាគមន៍ជាឬលើកចំពោះគុណនៃព្រះដ៏មានវិភាកដូចជារតនមាលាអីសត្វតែបុគ្គលឆ្នើមឆ្នើមតាក់តែងនៅដើម្បីសូត្រគោរពចំពោះគុណដោយអ្នកមោមេសពតិវៀនងអីសត្វតែជាមុនដែរតាក់តែងឡើងដើម្បីនមស្ការចំពោះអ្នកដែលមានវិភាកសម្រាប់បូជាចំពោះគុណនៃបុគ្គលដែលជាបុគ្គលគប្បីដល់ការបូជាដូចជាសម្ដេចព្រះពុទ្ធាចារ្យតូធម្មរង្សីអីព្រះអង្គតាក់តែងនៅចិនគាថាប្រិតជាយេសនាកតពុទ្ធាជេតវាមរង្សវិអនង្ចតោសច្ចំសត្យរសង្ឃីពវងសយេនរិយសភីអីជាតាអញ្ចឹងមែនមុនទាំងអស់ហ្នឹងសឹកតែជាដេរឆានវិជាអីយើងច្រឡំហើយច្រឡំហើយអណ្ដឹងគេថាច្រឡំចេះតែកំហំកំហំតែដូចគ្នាហ្នឹងមែនទេដេរឆានវិជាវាមុនមួយយ៉ាងតែជាមុនខ្មៅមុនហ្នឹងសែតទៅអ្នកដតីបាននៅអន្តរាយហើយចង់បញ្ចប់បានមកអន្តរាយដល់ខ្លួនឯងទៀតអាហ្នឹងគេហៅថាដេរឆានវិជាប៉ុន្តែមុនណាដែលសូត្រទៅដើម្បីជាសេចក្តីសុខដល់អ្នកដតីផងដើម្បីជាសេចក្តីសុខដល់ខ្លួនឯងផងគេមិនហៅថាដេរឆានវិជាទេគេហៅថាមុនប៉ុន្តែបើមុនណាព្រះដំណិវភិកព្រះអង្គសម្ដែងហៅថាពុទ្ធមុនទៅមុនណាអ្នកដតីណាមកប្រកាសសម្ដែងយើងហៅថាមុនធម្មតាអញ្ចឹងទៅដល់ខ្មែរយើងក្រោយមកក៏ជាប់ពាក្យអាគមពីក្រោយទៀតព្រោះអាគមវាផ្សំគ្នាមុនផ្សេងអាគមមុនផ្សេងមុនគឺតាឧទាហរណ៍ថាគេលើកយកនៅពុទ្ធជ័យមង្គលទាំង8ប្រការយកមកកាត់បត់ដើមបត់កដាលបត់ចុងចេញទៅ8ប្រការចេញតាពៀមីនីឧកសៈអ្នកទុអេអញ្ចឹងតែពៀកាត់មកពីបត់ពៀហុងសហសមៈភិនិមមេតសាវតន្តំត្រីមេកលំអតិតកោរសេនមីរងមីនោះកាត់មកពីមីរេតិរេអញ្ចឹងតែនីនោះកាត់មកពីណាឡាកឫងតចវរងកៈនោះកាត់ចេញពីកាត់ថ្វាយអញ្ចឹងតែអេនោះកាត់ចេញពីអេតាពីពុទ្ធជ័យមង្គលអត្តគីថាយោវាជិណោទិណតិណេសរតេមតន្តីហេត្វានណេកវិវិធានិចទិវាមរតੰងអញ្ចឹងមុនទាំងអស់ហ្នឹងគេកាត់ពីបត់នៃបគីថាវែងវែងមកបង្កើតទៅជាមុនដល់អាគមនោះវាផ្សំគ្នា
ពីនេះពីនោះដូចពាក្យខ្លះយើងបកប្រែមិនចេញទេពាក្យអាគមហ្នឹងនោះសូមបីតែខ្លះហ្នឹងគាត់ណែឈឺដៃឈឺជើងស្ទួយខ្ទេចក្អែបខ្ទេចអីអត់ចេះតែប្រសាប់ប្រសួយឲ្យលួយផ្អងអីចឹងទៅផ្សំនេះចូលទៅអាហ្នឹងកើតជាអាគមដល់តើវាមានលាយមុនលាយអាគមចូលគ្នាគេហៅថាមុនអាគមអញ្ចឹងតែតែមុនគឺមុនហើយអាគមគឺអាគមមកប៉ុន្តែដល់លាយចូលគ្នាដូចអ្នកខ្លះនោះខ្សែមុនអីចឹងទៅយំយំមុនយកមកដាក់ជាមួយអាគមដើម្បីអ្នកចងនោះអ្នកដែលគេចងក្រងនោះចងនោះមិនមែនចងស្អីទេគឺចងនៅមុនហ្នឹងតាក់តែនៅមុនហ្នឹងឲ្យកើតឡើងហ្នឹងគេឆ្លៀសឆ្លៀសឆ្លៀសក្នុងការចងមុនហើយមុនទាំងអស់ហ្នឹងវាចូលក្នុងប្រទេសអាស៊ីយើងវាច្រើនមុនអាគមហ្នឹងវាមិនមែនតែខ្មែរយើងទេវៀតណាមក៏តែមានថៃក៏តែមានលាវក៏តែមានភូមាក៏តែមានឥណ្ឌូនេស៊ីម៉ាឡេស៊ីកវលនឹងសតមានទាំងអស់ហ្នឹងចិនក៏មានណាស់កូរ៉េក៏មានណាស់ជប៉ុនហ្នឹងក៏មានមុនអាគមអីយ៉ាងដែរមិនអត់ទេចូលនៅក្នុងសត្វវណ្ណៈរបស់មនុស្សតាំងពីសម័យយើងមិនទាន់មានកប៉ាល់ហោះហោះហើរម៉ូតូឡានជិះម្លេះយកធ្វើជាគ្រឿងជំនួយពូពីដើមមនុស្សរស់នៅតាមស្រុកព្រៃភ្នំណែយើងកលេសទៅ60ឆ្នាំមុនកលែងវត្តហ្នឹងស្មាតជាតិណាស់ទៅហ៎ស្មាតព្រៃតិចណាស់ទៅហ៎ចចោខ្លាជ្រូកព្រៃតិចណាស់ទៅហ៎ចាញ់ពីព្រៃខ្មែរមកហ្នឹងនៅជាប់ឈ្មោះព្រៃឡើយតាព្រៃខ្មែរតាកលែងស្រុកទេសយើងវាសម្បូរព្រៃអញ្ចឹងកាលណាតាសម្បូរព្រៃវាមានស្អីដែលមិនមែនជាមនុស្សនៅព្រោះមានសត្វកាសាហាវមានខ្មោចរុកអរិយអ្នកតាបងបាត់អញ្ចឹងដែរអញ្ចឹងបានតែមនុស្សតាក់តែនៅមុនឡើងដើម្បីបញ្ជានៅអន្តរាយរបស់ពួកអស់នោះអ្នកបកកើតទៅគឺវិជាបានទាំងស្រុងទៅអ្នកគេមិនសូវបកកើតក៏បានខ្លះទៅបើអ្នកអត់ចេះសោះទៅក៏តាមនឹងទៅទៀតចឹងទៅរឿងអស់ហ្នឹងរឿងយើងមិនគួរបកកែប៉ណាំងយកឈ្នះយកចាញ់អីទេរឿងដែលយើងគ្រាន់តែឲ្យយល់យល់ទៅបើដូចតែសពថ្ងៃមនុស្សគេប្រើឡានប្រើម៉ូតូប្រើអីហើយវាមានតែពឹងលើមុនអីទៀតបសេះបដំរីដើម្បីទៅក្នុងកិច្ចការងារណាបន្តបន្តគឺថាពឹងតែសេះត្រង់ហ្មងវាទៅមិនដល់លឿនឆាប់ទេពឹងតែដំរីត្រង់ទៅហ្មងក៏ទៅដល់មិនលឿនឆាប់ដែរអញ្ចឹងវាមានស្អីមួយដែលជំនួយពីលើនឹងទៅទៀតព្រោះខ្មែរយើងតែងតែជឿជាក់លើកម្លាំងមួយដែលអត់កំបាំងនៅពីក្រោយ
ដល់អញ្ចឹងទៅលោកចេះតែផ្សាយផ្សំតាក់តែយកមកយកមកយើងស្រុកយើងវាមានមកអញ្ចឹងប៉ុន្តែអ្នកដែលក្រោយនេះគាត់កើតមិនតាន់យល់មិនដល់ឬក៏ថាគាត់កើតខុសកន្លែងដែលបានឃើញបានជួបអញ្ចឹងទៅវាទៅជាពូលតេះដៀលថារឿងអស់ហ្នឹងវានាំគ្នាជឿងងប់ងងុលទៅឥតប្រយោជន៍អីថាមិនចង់ទេប៉ុន្តែខ្ញុំមកគណៈខ្ញុំប្រកាសសម្ដែងនេះមិនមែនតែអូសទាញឲ្យជឿអីអាមិច្ចតាណាដើម្បីប្រយោជន៍អីទេប៉ុន្តែចង់ឲ្យយើងរៀនចេះរៀនថាអ្វីដែលវាមានគ្រាន់តែជឿថាវាមានអញ្ចឹងទៅមិនឲ្យទៅប្តីផ្ដួលអីទេគ្រាន់តែឲ្យដឹងថាវាមានកុំទៅប្រកែកប៉ុណ្ណឹងជាមួយគេនោះវានឹងយើងមនុស្សមិនស្រួលទេមនុស្សទៅតឹងទឹះគេហៅអញ្ចឹងណាអឺបើមានហើយយើងនៅឲ្យស្ងៀមទៅហ្នឹងហើយបើមានយើងនៅឲ្យស្ងៀមទៅគាត់តែជឿតែមានប៉ុន្តែយើងមិនប្រើការក៏អត់ទៅដូចតែលុយអញ្ចឹងណាស្រុកខ្មែរដែរចាយលុយខ្មែរដែរតែបើយើងទៅឥណ្ឌាទៅយកលុយខ្មែរទៅចាយនៅឥណ្ឌាចាយកើតដែរទៅទៅចាយលុយឥណ្ឌាអញ្ចឹងរបៀបរបបអ្នកស្រុកនិគមចំនួននោះគាត់រស់នៅក្នុងរបៀបរបបបរិបត្តិរបស់គាត់ក្នុងសង្គមនោះអញ្ចឹងយើងកុំតែតេះដៀលថាគាត់មិនចេះគាត់មិនចោះគាត់ល្ងង់ខ្លៅអីថាអត់អញ្ចឹងទេមនុស្សមិនអស់ល្ងង់ទេមនុស្សមិនអស់ល្ងង់ទេអ្នកដែលថាអូយាយតាអស់នឹងល្ងង់ណាស់ចេះតែជឿអីទៅពីទៅពីបបួលមកហែលទឹកតិចហែលឈ្នះតាយាយបបួលមកឡើងថ្នោតតិចមិនឡើងកើតបបួលទៅកោស្កោតិចកោមិនកើតបបួលទៅស្ទុងតិចស្ទុងមិនកើតបបួលទៅដេស្លឹកតិចដេមិនកើតទៅក្រងស្បូវតិចក្រងមិនកើតអេខ្ញុំចេះអាផ្សេងតែអាចេះអាផ្សេងនៅល្ងងអាផ្សឹងនឹងដែរនឹងមានតាត់អស់ល្ងងឯណាអញ្ចឹងយើងកុំអាតេះដៀលគេថាគេល្ងងអញ្ចឹងចោះថាមនុស្សវានៅក្នុងបរិបត្តិខុសគ្នាបរិបត្តិខុសគ្នាអ្នកគាត់រស់នៅក្នុងបរិបត្តិហ្នឹងគាត់ចេះអញ្ចឹងទៅអ្នករស់នៅក្នុងបរិបត្តិទីក្រុងរស់នៅចេះបរិបត្តិទីក្រុងអញ្ចឹងទៅរឿងអស់ហ្នឹងទៅមាក់ងាយគ្នាឯណាបានហើយយើងទៅប្រកែកបណ្ណាំងគ្នាវាចេញតែឆ្លោះគ្នាឆ្លោះគ្នាចេះតែដៀលទៅអានោះដេរឆានវិជាអានោះស្អីស្អីពួកអាពួកមុខអីយើងថាយើងអត់ស្គាល់ប្រកបអត់ស្គាល់ប្រកបយើងអត់ស្គាល់ប្រកបចេះតារាទៅណារាទៅគូហើយម្សោមដូចគ្នាអត់ហ៎ដូចគ្នាទេចុះមានស្នែងដូចគ្នាស៊ីស្មៅដូចគ្នាអាយគូមានអាគូសពៅមានអាគូកដៅកលាតអីដូចគ្នានេះគូដូចតែគ្នាណាគូមានប៉មានពួកមានសម្គាល់ថានេះម្សោមអានេះគូព្រៃអីយ៉ាងទៅ
ហើយដល់តែយើងមើលទៅគេឃើញបន្លំបន្លំថាតកូគូទាំងអស់អញ្ចឹងតែយើងមិនបានសិក្សាថាអូនោះសោងទេនោះគូព្រៃទេឥឡូវរាល់ថ្ងៃច្រឡំគ្នាទៀតថាគូព្រៃហ្នឹងសោងថាសោងហ្នឹងគូព្រៃអូគូព្រៃហើយសោងក៏ខុសគ្នាដែរគាត់ទៅពីដើមវារស់ស៊ីជាមួយគ្នាបានអ្នកចម្រៀងបេះកវាញ់គេថាទន់សោងគូព្រៃនោះយើងក៏អត់បានសិក្សាហើយយល់មិនដល់ចឹងទៅចេះតែយកតែចំណេះដឹងបន្តិចបន្តួចនឹងយកធ្វើក្រាន់បើអស់ចាដល់ទៅហើយមានគេកោតអីទាំងធ្វើអស់នឹងនោះធ្វើអស់នឹងមានគេកោតអីអត់គេកោតទេហើយខ្មែរយើងវិចតាំងតែជឿខុសទៅផងជឿថាមុនអាគមអីទាំងអស់ហ្នឹងក៏ជួយមកឲ្យចម្រុងចម្រើនអីចឹងទៅនាំគ្នាប្តីផ្ដួលអីចឹងទៅប៉ុន្តែមុនអាគមនេះមិនមែនមកដើម្បីចម្រុងចម្រើនទេវាកើតមានសម្រាប់ជំនួយជាគ្រឿងរារាំងការពារវាកើតឡើងដើមហេតុគឺអញ្ចឹងណាដូចតែពីដើមអញ្ចឹងគ្រូអគមណាដែលគាត់បកែអញ្ចឹងទៅគាត់តាក់តែងជាស្នាទេសក្រមួនគោបាយអញ្ចឹងឡើងគាត់បកើតឡើងហ្នឹងគាត់ការពារភូមិទេពីដើមមកនោះមិនមែនបកើតឡើងសម្រាប់ធ្វើបាបអ្នកណាទេបកើតឡើងសម្រាប់ការពារភូមិស្រុកដែលវាមានពួកអមនុស្សបៀតបៀនអីអញ្ចឹងទៅសែបឲ្យកើតគូសិលហ្នឹងដើម្បីការពារអីអញ្ចឹងទៅដល់តែប្រគល់ឲ្យអ្នកកាន់ក្រោយក្រោយអញ្ចឹងទៅអ្នកដែលបកើតក៏ស្លាប់អស់អញ្ចឹងទៅបកើតឲ្យអ្នកកាន់ក្រោយក្រោយមកវាអស់អ្នកណាការពារយកទៅធ្វើគ្នាលេងអញ្ចឹងទៅអេអញផឹកស្រាមហៅអញហ៎ឃើញអញហៅយប់ហ្នឹងឲ្យគូអញទៅជុលឲ្យមួយអញ្ចឹងទៅទីហោទេណាតើវាចេះតែចាំតែប្រើខុសផ្លូវដល់តែយូរយូរទៅវាជបោកចបន់លែងស្គាល់អង្គលែងស្គាល់កាមលែងស្គាល់ចុងអង្គដើមអង្គអីអស់ហើយដល់តែអញ្ចឹងទៅវាចេះតែបន្ទោសនិយាយមកដល់ត្រង់នេះមិនឲ្យយើងងាកទៅប្រើប្រាស់អីវិញទេប៉ុន្តែងាកឲ្យយើងស្គាល់ថាបីដែលធ្លាប់មានដូចដីខ្មែរអញ្ចឹងណាដីខ្មែរយើងរាល់ថ្ងៃមានសត្វរមាសរស់នៅដែរអត់ឃើញទេតែមិនទាន់ច្បាស់ថាអត់ទាំងអស់ក៏យើងមានថាដែរប្រព្រៃនៅធំដែរនៅងាយចុះយើងពីមុនធ្លាប់មានមានបើអត់មានគេមិនមែនហៅស្រុករមាសហែកស្រុកណែខ្លាចរមាសស្រុករមាសអីមានឈ្មោះទេប៉ុន្តែវានៅត្រង់ពីណាពីណីយើងក៏អត់ដឹងណាមកតាពីអារឿងអស់ហ្នឹងយើងថាយើងអត់ដែលឃើញយើងថាអត់មានដែរតើឥឡូវវាអត់ប៉ុន្តែពីមុនវាធ្លាប់មានហុកយើងឥឡូវបាត់ច្រើនណាស់ឥឡូវវត្តនេះគ្មានឃើញក្អែកមួយផងទេចេះយើងពីដើមមានអត់អូតែមកក្មេងក្មេងប៉ុណ្ណឹងទៅវាធំឡើងវាគ្មានតែយើងនិយាយទៅរឿងក្អែកប្រាប់មានតែជឿថាក្អែកឯណាទេព្រោះមិនដែលឃើញផង
ែយើងពីដើមស្រុកនេះមានថ្មាតណាហ៎មានតែម្បាត់ប្រមាណហ្នឹងទេឥឡូវកុំថាឡើយក្អែកថ្មាតតសការកៅតាមដើមដូងហ្នឹងហ្មងឃើញផងទេដឹងតែណាអស់ទៅហើយហ្នឹងណារឿងទាំងអស់វាអាស្រ័យកាលវេលាអញ្ចឹងណាហើយយើងកុំតែឆ្លោះនឹងកាលវេលាដែលគេធ្លាប់មាននោះជួងកាលណែគេដំណើររឿងសត្វកងោកយកមកប្រាប់ដល់តែយើងមិនដែលឃើញកងោកយើងមិនជឿដល់តែគេទៅចាប់កងោកយកមកឲ្យមើលមួយថាអានឹងវាមិនមែនកងោកទេវាមន់ធំតែប្រកែកគេអញ្ចឹងទៀតហើយនឹងងងណាស់មន់តែឃើញតែជាពស់វានឹងជឿវាណាគាត់ទៅវាធំវាមិនមែនកងោកទេប្រកែកអញ្ចឹងទៀតអញ្ចឹងមនុស្សទៅប្រកែកគេអញ្ចឹងសួរតែមនុស្សឆ្លាតដែរហ៎មិនជាឆ្លាតទេអញ្ចឹងបើយើងជាមនុស្សឆ្លាតនៅឲ្យស្ងៀមរឿងទាំងអស់លើលោកហ្នឹងយើងចេះមិនអស់ដឹងមិនសពទេវាលែងតែអាណាវរណញ្ញានជាញានឥតទេសឥតទោះមានតែពុទ្ធអង្គទេឬក៏បច្ចេកពុទ្ធទេដែលដឹងសពដឹងគ្រប់ប៉ុន្តែយើងជាបឋិជនវិស័យដឹងមិនអស់ដឹងមិនសັບដឹងមិនគ្រប់ទេកុំតែប្រកែកប៉ុណ្ណឹងសំតែឆ្លោះគ្នាទេប៉ុណ្ណឹងទៅចោចូលរួមចំណែកគ្លីកាលលាវមិនឲ្យវែងឆ្ងាយទៅទៀតគៀកម៉ោងព្រះសង្ឃរូបព្រះអង្គហើយខ្ញុំកណ្ដាលក៏ជ្រុលម៉ោងប៉ុណ្ណឹងនៅរសៀលនេះវត្តព្រៀលណាវត្តព្រៀលគាត់ណាវត្តព្រៀលរៀនល្ងាចនេះណាអញ្ចឹងសូមបណ្ដឹងទៅចោសូមលើកយកកងកម្មមហាកសលគ្រប់ពីមពុគុណាគុណម្ចាស់ញាតិញោមគ្រប់ព្រះអង្គជាពិសេសព្រះភិក្ខុបញ្ញាវទីបោគង់មនោរម្យជាចារតិកាព្រមទាំងសង្ឃចារគណៈកម្មការទាំងអស់សូមបានសម្កត់ជួបប្រទេសនិងពុទ្ធពលទាំងឡាយគុណវិកាយជុវណ្ណសុខពលៈកិច្ចការវត្តនាយានាសូមបានសម្រេចគ្រប់សារពើទាំងអស់ហើយយ៉ាងធម្មទេសនាទេសេសាមីដែលតាមអបសេតិស្នាសម្ដែងដែលខ្ញុំប្រកាសណាស់ថាភាពកសនាមត្តចប់តែប៉ុណ្ណេះឯងអេវ៉ាន់សាធុសាធុសាធុឧត្តមង្គលណវន្តហាបតពាំងសងវរតមង្គលកាលេតោទោសោពុទ្ធោខមេតោតាំងមមੰអុត្តមង្គេនវន្តហង្ធម្មិញចតុវិធាងវរង្គកាលេតោទោសោតហមមោខមេតោតាំងមមੰអុត្តមង្គេនវិស័យបដិទ្ធកម្មនេះសូមអរយញោមពុទ្ធបរិស័ទប្រសើរបានជួបក្នុងកម្មវិធីបានបុត្រេសនាសូបាទសូមអរគុណតនីការប្រោះព្រំរបស់បងគ្រូធម្មអរិយមានសីបណ្ឌិតកម្មនីសូមអរញញោមពុទ្ធបរិស័ទប្រសើរបាននៃសេចក្តីសុខសេចក្តីចម្រើនសូមអរគុណតនីអរគុណបាទដាច់ដាច់កន្លែងណា
រដ្ឋបាលរាជសារប្រុសស្រីបាននៅសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនាបងញោមនៅច្រកនេះនៅស្ងៀមញោមណាកុំឲ្យចូលញោមនៅស្ងៀមញោមរកឆ្វេងឆ្វាយបងញោមអង្កត់គេអត់បានបាទអត់ទៅមកអនុមោទនាការប្រុសប្រុសរបស់បងគ្រូធម្មៈវិលមកពីនេះមិនចូលជាន់ហ្នឹងឯងគាត់បានលុបទៅព្រះតាគាត់ព្រះសាលាសូមអរយញោមពុទ្ធបរិស័ទប្រុសស្រីថាមើលសេចក្តីសុខសេចក្តីចម្រើនសូមអនុមោទនាអរអរអង្គុយអីគាត់សូមអ្ហ៎
ដែរបងប្អូនអើយ